តើមានមនុស្សប៉ុន្មានអ្នកស្គាល់បរិះម្នាក់នេះ Timothy Donald Cook ដែលត្រូវបានគេស្គាល់ឬគឺគេហៅកាត់ថា Tim Cook លោក Tim Cook បានកើតនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1960នៅ Mobile រដ្ឋ Alabama សហរដ្ឋអាមេរិកលោករស់នៅក្នុងគ្រួសារដែលមានវណ្ណៈកណ្ដាលលោក Cook បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រវិទ្យាសាស្ត្រផ្នែកវិស្វកម្មឧស្សាហកម្មពីសាកលវិទ្យាល័យ Auburn ក្នុងឆ្នាំ1982ក្រោយមកគាត់បានទទួលងារជា MBA ដែលមានពាក្យពេញថា Master ofBusiness Administration ពីសាលា Fuqua School of Business របស់សាកលវិទ្យាល័យ Duke នៅក្នុងឆ្នាំ1988ដំណើរការប្រកបដោយវិជ្ជាជីវៈរបស់លោក Cook បានចាប់ផ្ដើមជាមួយនឹងការកាន់តំណែងរបស់គាត់នៅ IBM ដែលមានពាក្យពេញថា International Business Machines ជាកន្លែងដែលគាត់បានធ្វើការនៅក្នុងមុខតំណែងជាអ្នកគ្រប់គ្រងផ្សេងៗដែលផ្ដោតទៅលើការផលិតនិងការចែកចាយនៅក្នុងឆ្នាំ1998 Cook បានចូលបម្រើការងារជាមួយនឹង Apple Inc.បន្ទាប់ពីត្រូវបានជ្រើសរើសដោយលោក Steve Jobs ដំបូងឡើយដោយធ្វើជាអនុប្រធានជាន់ខ្ពស់សម្រាប់ប្រតិបត្តិការទូតរបស់ពិភពលោកលោក Cook បានសម្រួលខ្សែចង្វាក់គុតគងរបស់ក្រុមហ៊ុន Apple នឹងធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពដោយដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើឲ្យក្រុមហ៊ុននឹងដំណើរការឡើងវិញយ៉ាងរលូនបន្ទាប់ពីជាប់លាលែងពីតំណែងជា CEO នៅក្នុងឆ្នាំ2011ដោយសារបញ្ហាសុខភាពលោក Tim Cook បានបន្តតំណែងជា CEO របស់ក្រុមហ៊ុន Apple Inc. លោក Cook បានប្រឈមមុខនឹងភារកិច្ចដ៏គួរឲ្យខ្លាចក្នុងការដឹកនាំក្រុមហ៊ុនប្រកបដោយភាពច្នៃប្រឌិតនិងមានតម្លៃបំផុតមួយរបស់ពិភពលោកក្រោមការដឹកនាំរបស់លោកក្រុមហ៊ុន Apple បានតរីចម្រើនដោយពង្រឹងគុណភាពនៅលើផលិតផលរបស់ខ្លួននិងឈានដល់ដំណាក់កាលថ្មីនៃប្រាក់ចំណូលនិងមូលធនបទីផ្សារអាណត្តិរបស់លោកឃុកជានាយករដ្ឋមន្ត្រីទៅបានសម្គាល់ដោយការផ្ដោតទៅលើនិរន្តរភាពឯកជនភាពនិងទំនួលខុសត្រូវសង្គមសាជីវកម្មគាត់បានតស៊ូមតិសម្រាប់គំនិតផ្ដួចផ្ដើមផ្នែកបរិស្ថានដោយបដិញ្ញាឲ្យ Apple ប្រើប្រាស់ជាធម្មពលកើតឡើងវិញនិងកាត់បន្ថយកាបូនរបស់ខ្លួនលោកឃុកក៏ជាអ្នកគាំទ្រសម្លេងនៃភាពឯកជនរបស់អ្នកប្រើប្រាស់ផងដែរដោយសង្កត់ធ្ងន់លើសារៈសំខាន់នៃការការពារទិន្នន័យរបស់អតិថិជនបន្ថែមពីលើតួនាទីរបស់គាត់នៅ Apple លោក Tim Cook ត្រូវបានគេស្គាល់ដោយសារតែការតស៊ូរបស់គាត់លើបញ្ហាសង្គមនិងនយោបាយផ្សេងៗគាត់បាននិយាយចេញជាការគាំទ្រចំពោះសិទ្ធិ LGBTQ+ តំណែងកំណែទម្រង់អន្តោប្រវេសន៍និងសមរភាពដោយប្រើវេទិការបស់គាត់ដើម្បីដោះស្រាយបញ្ហាសំខាន់ៗក្នុងសង្គមពេញមួយអាជីពរបស់ Tim Cook បានទទួលការសរសើរនិងកិត្តិយសជាច្រើនសម្រាប់ការដឹកនាំនិងការចូលរួមចំណែករបស់គាត់ចំពោះឧស្សាហកម្មបច្ចេកវិទ្យាគាត់ត្រូវបានចោទឈ្មោះក្នុងបញ្ជីមនុស្សមានឥទ្ធិពលបំផុត100នាក់របស់ទស្សនាបដី The Time New ហើយត្រូវបានទទួលស្គាល់សម្រាប់ការខិតខំប្រឹងប្រែងសប្បុរសធម៌របស់គាត់រួមទាំងការទស្សនារបស់គាត់ក្នុងការបរិច្ចាគចំណែកដ៏សំខាន់នៃទ្រព្យសម្បត្តិរបស់គាត់ជូនទៅបុព្វហេតុសប្បុរសជនគេដំណើររបស់លោក Tim Cook ជានាយកប្រតិបត្តិនៃ Apple Inc. ត្រូវបានកំណត់ដោយការបដិញ្ញាចិត្តរបស់គាត់ចំពោះការច្នៃប្រឌិតនិងនិរន្តរភាពទំនួលខុសត្រូវក្នុងសង្គមដោយពង្រឹងកម្លាំងរបស់គាត់ជាអិសរជនដែលមានឥទ្ធិពលបំផុតនៅក្នុងវិស័យបច្ចេកវិទ្យានៅក្នុងវីដេអូនេះមានតែប៉ុណ្ណេះទេប្រសិនបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយចុចចែករំលែកបន្តសូមអរគុណ